ជម្រាបសួរនិងសួស្តីបងប្អូនអ្នកទីប្រាំបីទាំងអស់គ្នា ដែលយើងរៀនការពីសប្តាហ៍មុនទាំងអស់គ្នាអ្នកគ្រូមានសំណួរសួរទៅកាន់បងប្អូនមួយដោយម្ដេចឆៅថាទំនាស់ចាតោះចម្លើយដែលឆៅថាទំនាស់គឺជារឿងរ៉ាវទាំងឡាយដែលបានកើតឡើងដែលតួអង្គសំខាន់សំខាន់នៅក្នុងរឿងបានប្រឈមនឹងបញ្ហាចោទនិងដំណោះស្រាយទាំងនោះដែលជំរុញឲ្យមានទំនាស់កើតឡើង ចាចុះយើងដឹងហើយទំនាស់កើតឡើងដោយសារអីដោយសារតែវាមានជាបញ្ហាកើតឡើងចោទឡើងហើយនៅក្នុងនោះវាក៏មានដំណោះស្រាយផងដែរចុះដល់សំណួរទី2តើទំនាស់មានប៉ុន្មានប្រភេទមានអ្វីខ្លះចឹងមានប៉ុន្មានចាចម្លើយទំនាស់មាន2ប្រភេទគឺទំនាស់ក្នុងខ្លួននិងទំនាស់ក្រៅខ្លួនចាឥឡូវយើងចូលមេរៀនរបស់យើងមេរៀនទី3 អាចិស្រ័យអំណានគ្រូពេទ្យជើងបួនសូមបងប្អូនបើកសៀវភៅគោលសិក្សាគោលរបស់យើងថ្នាក់ទី8ទំព័រទី85ដល់62ទាំងអស់គ្នាជាដំបូងយើងសិក្សាទៅលើចំណងជើងសិនមួយតើចំណងជើងគ្រូពេទ្យជើងបួនចង់បង្ហាញពីអ្វីយើងមើលមើលចំណងជើងនោះមានន័យថាម៉េចចាអញ្ចឹងមានន័យថាម៉េចចំណងជើងគ្រូពេទ្យជើងបួនមានន័យថាឬចង់បង្ហាញពីមនុស្សពីរនាក់ សែងគ្រូពេទ្យម្នាក់ដែលពីការជើងហើយអ្នកសែងទាំងពីរអ្នកនោះគឺម្នាក់ម្នាក់មានជើងពីរដូចនេះមនុស្សពីរនាក់គឺមានជើងបួនចុះយើងដឹងហើយកន្លែងនឹងមានទីតាំងម៉េចកន្លែងនេះគឺមានគ្រូពេទ្យម្នាក់ដែលគ្រូពេទ្យនេះក៏ទៅតាមមុខណាគឺត្រូវការអ្នកសែងដែលអ្នកសែងនេះក៏ត្រូវការមនុស្សម្នាក់ពីរនាក់យើងដឹងហើយមនុស្សពីរនាក់សម្រាប់មនុស្សម្នាក់មានជើងម៉ានមានជើងពីរចុះបើមនុស្សពីរនាក់មានជើងម៉ានគឺមានជើងបួនអញ្ចឹងកន្លែ
អស់គ្នាតាចាតារូបភាពនេះបង្ហាញពីអ្វីតោះចម្លើយរូបភាពនេះបង្ហាញពីមនុស្សពីរនាក់កំពុងសែងមនុស្សម្នាក់ដែលជាអង្គរងស្នែងនិងមានព្រាម្នាក់ទាសីម្នាក់ទៀតកំពុងធ្វើដំណើរទៅកន្លែងណាមួយឥឡូវយើងមើលទៅដល់សិក្សាពាក្យគន្លឹះពាក្យទី1សេដ្ឋីនាមបាលីសំស្ក្រឹតអ្នកមានទ្រព្យច្រើនអ្នកមានធំទី2អភ័ព្វនាមដែលឥតសំនៀងមានសំនៀងតិចតួចទី3ព្រាមនាមបាលីសំស្ក្រឹតអ្នកគ្មានកិលេសមនុស្សដែលកំណត់តាមសាសនាហើយព្រាមថាមានពូជកាលពីមាត់ព្រះព្រំទី4អនាថាគុណនាមបាលីសំស្ក្រឹតដែលគ្មានទីពឹងដែលអត់មានអ្នកជាទីពំនាក់ទី5ឧត្តមមន្ត្រីនាមបាលីសំស្ក្រឹតអ្នកធ្វើការឋានៈខ្ពស់ក្នុងរាជការអ្នកមានសក្ដិធំចាឥឡូវចូលដល់អំណានរបស់យើងសូមមើលសភៅទាំងអស់គ្នាអំណានគ្រូពេទ្យជើង4ចាឥឡូវអ្នកគ្រូមានជាសំណួរចម្លើយដល់បងអូនសំណួរទី1តើកបកុមារជានរណាចម្លើយកបកុមារគឺជាគ្រូពេទ្យជើង4ទី2ក្រោយពីដឹងប្រវត្តិខ្លួនតើកបកុមារមានអារម្មណ៍ដូចម្ដេចចម្លើយក្រោយពីដឹងប្រវត្តិខ្លួនកបកុមារមានអារម្មណ៍ថាតើចិត្តនឹងខ្លួនឯងដែលកើតមកមានរូបរាងកាយសម្បត្តិមិនគ្រប់លក្ខណៈជាហេតុធ្វើឲ្យឪពុកម្ដាយខ្មាស់គេអាប់អោនកិត្តិយសទៅលោកទាំងពីរក៏បោះបង់ខ្លួនចោលហើយមិនស្រឡាញ់ពេញចិត្តដូចជាកូនកូនបងបងទាំង4អ្នកទៀតទេចាអញ្ចឹងកន្លែងនោះគឺម៉ាច់ក្រោយពេលដែលទេស័យប្រាប់រឿងរ៉ាវដល់គាត់ដល់កបកុមារគាត់បានដឹងពីប្រវត្តិរបស់ខ្លួនហើយគាត់ពុំបានខឹងនឹងឪពុកម្ដាយទេគាត់គ្រាន់តែមានអារម្មណ៍ថាតូចចិត្តនឹងវាសនាតូចចិត្តនឹងព្រមនិខិតតូចចិត្តនឹងវាសនាខ្លួនឯងដែលកើតមកមានរូបរាងកាយមិនដូចគេតាំងពីកំណើតចាចូលដល់សំណួរបន្តទី3
តាព្រៀមជាឪពុកចិញ្ចឹមបានអប់រំនិងលើកទឹកចិត្តកបកុមារដោយម្ដេចចឹងយើងដឹងហើយនៅពេលដែលព្រៀមដឹងរឿងរ៉ាវថាកបកុមារបានដឹងប្រវត្តិខ្លួនគាត់បានអប់រំមកទៅតោះចម្លើយព្រៀមជាឪពុកចិញ្ចឹមបានអប់រំនិងលើកទឹកចិត្តកបកុមារថាទ្រព្យសម្បត្តិកិត្តិយសមិនមែនកើតពីដៃជើងពីឪពុកម្ដាយពីញាតិមិត្តទេគឺពិតជាកើតពីសេចក្តីព្យាយាមសំបីតែជាដំណក់ទឹកជាវត្ថុរាវទុនជ្រាយគ្មានវិញ្ញាណគ្មានដៃជើងគ្មានឪពុកម្ដាយគ្មានញាតិមិត្តក៏អាចទម្លុះទាំងថ្មភ្នំដល់រងមាំបានដែរដោយសារតែសេចក្តីព្យាយាមដែលស្រក់តក់តក់ជារៀងរាល់ថ្ងៃនោះដែរអញ្ចឹងយើងដឹងឯថាគ្មានអ្វីដែរអស្ចារ្យគ្មានអ្វីដែរខ្លាំងក្លាជាងសេចក្តីព្យាយាមនោះទេអញ្ចឹងអ្វីក៏ដោយឲ្យតែមានការព្យាយាមវាគង់តែបានសមចម្រើនអញ្ចឹងគាត់បានអប់រំកូនគាត់ថាសូមកូនប្រឹងប្រែងព្យាយាមរៀនសូត្រទៅតាមអ្វីដែលឪពុកបានបង្រៀននេះទៅអញ្ចឹងកូននឹងទទួលបាននៅចំណេះដឹងជ្រៅជ្រះកូននឹងមានទ្រព្យសម្បត្តិមានកិត្តិយសដូចជាអ្នកដទៃដែរចូលដល់សំណួរទី4ហេតុអ្វីបានជាកបកុមារមានឈ្មោះជាគ្រូពេទ្យជើង4ចាចូលដល់ចម្លើយបានជាកបកុមារមានឈ្មោះជាគ្រូពេទ្យជើង4ព្រោះគាត់មិនមានអវយវៈគ្រប់គ្រាន់ដោយអ្នកដទៃទើបធ្វើឲ្យគាត់ទៅណាមកណាត្រូវការអ្នកសែងគាត់ពីអ្នកដើម្បីទៅព្យាបាលអ្នកជំងឺគ្រប់ទីកន្លែងកន្លែងនោះយើងដឹងហើយនៅពេលដែរគាត់បានព្យាបាលល្បីល្បាញពេលនោះព្រះរាជាបានប្រទាននៅអង្គរងស្នែងនឹងអ្នកសែងអ្នកសែងដល់រងមាំពីរអ្នកដែលមានកម្លាំងខ្លាំងក្លាបានឲ្យគាត់សែងគ្រូពេទ្យនោះទៅព្យាបាលនៅគ្រប់ទីកន្លែងចា៎ចូលដល់សំណួរទី5តើរឿងនេះមានតួអង្គណាខ្លះនរណាជាតួអង្គឯងចាអញ្ចឹងរឿងនេះមានតួអង្គគ្រូពេទ្យជើង4អ្នកបំរើព្រាមក្នុងលោកសិខៃហើយតួអង្គគ្រូពេទ្យជើង4គឺជាតួអង្គឯងចូលដល់សំណួរទី6ចូលបង្ហាញពីទំនាស់ក្នុងខ្លួនរបស់តួអង្គនៅក្នុងអត្ថបទខាងលើអញ្ចឹងយើងដឹងហើយតួអង្គក្នុងអត្ថបទខាងលើមានច្រើនអញ្ចឹងអ្នកគ្រូសូមបង្ហាញតែពីរទេគឺតួអង្គកបកុមារនិងតួអង្គសិទ្ធីអញ្ចឹងមុនដំបូងតួអង្គកបកុមារអញ្ចឹងទំនាក់ក្នុងខ្លួនរបស់គាត់គឺគាត់នឹងអារម្មណ៍ខ្លួនឯងកបកុមារនឹកទៅចិត្តនឹងវាសនាខ្លួនឯងនៃការមកពីការហើយត្រូវឪពុកម្ដាយបោះបង់ចោលចាកន្លែងនោះគឺក្រោយពេលដែលគាត់ដឹងរឿងរ៉ាវប្រវត្តិខ្លួនទៅគាត់នឹកទៅចិត្តនឹងខ្លួនឯងទី2សិទ្ធីសិទ្ធីគឺស្ដាយកំហុសរបស់ខ្លួនដែលបបងកូនចៅកន្លែងនេះកំណត់ក្នុងខ្លួនកន្លែងនេះគឺកន្លែងដែលទីសៃបានប្រាប់ទៅលោកសិទ្ធិថានេះហើយគឺជាកូនរបស់លោកសិទ្ធិដែលលោកសិទ្ធិបានបបងចៅអញ្ចឹងក្រោយពេលដែលគាត់ដឹងថាកបកុមារនេះជាកូនរបស់គាត់បបងចៅធ្វើឲ្យគាត់នឹងបានរត់ទៅឲ្យកូនតាំងពីអ្នកប្តីប្រពន្ធហើយក៏សុំទោសកូនហើយពេលនោះគាត់មានអារម្មណ៍ថាស្ដាយខ្លាំងខ្លាំងលើកំហុសរបស់ខ្លួនចា៎ឥឡូវយើងចូលដល់សំណួរទី7ចូលបង្ហាញអំពីទំនាស់ក្រៅខ្លួនរបស់តួអង្គក្នុងអត្ថបទខាងលើចា៎អញ្ចឹងអ្នកគ្រូលើកយកតែពីរដូចគ្នាចា៎បង្ហាញពីទំនាស់ក្រៅខ្លួនរបស់តួអង្គកបកុមារនិងសិទ្ធីទំនាស់នេះកើតឡើងមកពីសិទ្ធីជាមេដាបៃដាមានសេចក្តីអៀនខ្មាស់ដោយគិតថាកូនពិការបែបនេះនឹងធ្វើឲ្យអាប់អន់កិត្តិយសខ្លួនក៏ប្រើឲ្យទីសៃយកកូននោះដាក់ក្នុងឆ្នាំងបណ្ដាលតាមទឹកហូរទៅចុះកន្លែងហ្នឹងគឺកន្លែងដែរលោកសិទ្ធីគិតថាគាត់ជាសិទ្ធីដល់ពេលកូនកើតមកខុសគេបែបនេះគ្មានអវជីវៈគ្រប់គ្រាន់បែបនេះគាត់មានសេចក្តីអៀនខ្មាស់ណាស់អញ្ចឹងគាត់ក៏ប្រើទីសៃឲ្យយកកូននេះទៅបណ្ដាយទឹកហូរចោលទៅចាឥឡូវចូលដល់សំណួរទី8ចូលស្រង់ឃ្លាឬលបាស់ដែលបង្ហាញពីភាសារស់រវើកចឹងនៅក្នុងមេរៀនយើងគឺមានច្រើនចឹងអ្នកគ្រូសំលឹកតែ5ទេចាស្រង់ឃ្លាឬលបាស់ដែលបង្ហាញពីភាសារស់រវើកចាមានទី1ទឹកភ្នែករហាមមានន័យថាទឹកភ្នែកស្រក់ហូរលើថ្ពាល់ចឹងយើងដឹងហើយទឹកភ្នែករហាមនឹងមិនគឺមនុស្សម្នាក់ដែលកំពុងតែអង្គុយយំហូរទឹកភ្នែកទៅលើផ្ទាល់
ទី2ស្រកតតតទឹកស្រកម្ដងបន្តិចម្ដងម្ដងបន្តិចស្រកជាប់ជានិច្ចចាហើយហ្នឹងគឺទឹកស្រកតតតតិចតិចជាប់ជានិច្ចទី3សេចក្តីត្រេកអរយ៉ាងក្រៃលែងមានន័យថាភាពសប្បាយរីករាយនៅក្នុងចិត្តគឺអ្វីដែលធ្វើឲ្យយើងសប្បាយបំផុតនៅក្នុងចិត្តនេះហើយគឺសេចក្តីត្រេកអរយ៉ាងក្រៃលែងទី4ខ្វាន់ខ្វងមានន័យថាពីការជើងដើរមិនរួចទី5មហាសាគរមានន័យថាទឹកសមុទ្រដ៏ធំល្វឹងល្វើយចា៎អញ្ចឹងមេរៀននេះអ្នកគ្រូបានបញ្យល់បានចប់សពគ្រប់ហើយចា៎អញ្ចឹងអ្នកគ្រូសូមអរគុណសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យជៀសផុតពីជំងឺដង្កាត់ទាំងឡាយចា៎សូមអរគុណ